ដន់ទៀតទោសស្ត្រីជនជាតិវៀតណាម2នាក់ពីបទជួញដូរវត្ថុធាតុដើមគ្រឿងញៀនឆ្លងដែនស្លាដមរាជធានីភ្នំពេញកាលពីថ្ងៃរសៀល28កញ្ញាម្សិលមិញបានសម្រេចផ្តន្ទាទោសស្ត្រីជនជាតិវៀតណាម2នាក់ពីបទជួញដូរវត្ថុធាតុដើមគ្រឿងញៀនឆ្លងដែនទម្ងន់ជាង7គីឡូក្រាមជនសង្ស័យឈ្មោះវៀងធីធូសឿងអាយុ48ឆ្នាំជនជាតិវៀតណាមសញ្ជាតិអូស្ត្រាលីនិងយិនធីធូអានអាយុ30ឆ្នាំរស់នៅទីក្រុងព្រៃនគរត្រូវបានសមត្ថកិច្ចឃាត់ខ្លួនកាលពីថ្ងៃទី10ខែតុលាឆ្នាំ2014នៅសណ្ឋាគារផ្កាឈូក2ស្ថិតក្នុងសង្កាត់ផ្សារដំកោខណ្ឌទូកោករាជធានីភ្នំពេញដែលរៀបអបបានសារធាតុគីមីសម្រាប់ផលិតគ្រឿងញៀនប្រភេទកូកាអ៊ីនទម្ងន់ 7.403 គីឡូក្រាមយោងតាមរបាយការណ៍របស់សមត្ថកិច្ចបានឲ្យដឹងថាពួកគេបាននាំសារធាតុផ្សំគ្រឿងញៀនទាំងនេះពីប្រទេសវៀតណាមឆ្ពោះទៅកាន់ប្រទេសអូស្ត្រាលីប៉ុន្តែដោយបាយការណ៍ពេលមកដល់កម្ពុជាក៏ត្រូវសមត្ថកិច្ចឃាត់ខ្លួនតែម្ដងជនសង្ស័យទាំងពីរនាក់ត្រូវបានតំណាងព្រះរាជអាជ្ញាចោទប្រកាន់ពីបទដឹកជញ្ជូនសារធាតុគីមីដែលអាចធ្វើជាគ្រឿងញៀននៅក្នុងសវនកម្មតាមរយៈអ្នកបកប្រែជនសង្ស័យឈ្មោះយិនធីធូអានបានសារភាពថាគេពិតជាបានធ្វើសកម្មភាពដោយការចោទប្រកាន់មែនតែឈ្មោះវៀងធីធូសឿងបានបដិសេធយ៉ាងណាក៏ដោយសារក្រមនៃសំណុំរឿងនេះត្រូវបានតុលាការលើកពេលប្រកាសទៅថ្ងៃទី14ខែតុលាឆ្នាំ2015វេលាម៉ោង9ព្រឹក